ហើយអេហើយអើយនិមន្តអញ្ជើញនាងតាកងចឹងអើយកងជុំ សម្ដេចព្រះគ្រូធំអើយមានរិទ្ធបារមីកូនចៅហៅរងអញ្ជើញស្ដេចនាងអើយក្បាល8នាងតាក្រហមក៏ព្រះនាងស្រីតៃអើយរិនធីខ្លាំងក្រៃសំឡងអើយញៀងមកអេអើយនិមន្តគ្រូអើយញៀងមកហើយអេហើយអេអើយនិមន្តអញ្ជើញនាងតាសំដេអើយទឺសានៅទីកន្លែងណាសំឡងអើយយាងមកលោកអើយឡងនិមន្តអញ្ជើញអើយលោកយាងមកនាងតាក្រហមក៏ស្រីខ្មៅសំបងអើយកូនចៅហោមរងគ្រួអើយគ្មានថ្មីអេអើយកូនចៅសូមសងសូមល្បីអាយយយយយកូនចៅសូមសងសូមល្បីបងអើយនិយាយថាជើងបោះបងវិញលក្ខណៈថាកើតផ្សិតកញ្ចក់អស់មួយជ្រុងទៅហើយបងហើយដូចដែលនិយាយប្រាប់ចឹងសម្រាប់បងបងមានបញ្ហាកញ្ចក់បងបាច់ភ័យទេបងព្រោះដោយសារសរោមព្យាបាលកញ្ចក់ផុសប្អូនណាបងណា 7 AM Professional ប្រកែនណាស់ទៅលើប្រភេទកញ្ចក់ដែលមានបញ្ហាដូចជាប្រភេទផ្សិតកញ្ចក់កញ្ចក់ប៉ុកភ័យក្រណត់លូតលាស់ឬក៏ប្រភេទកញ្ចក់តាក់ស៊ីស្ដើងទុនបាក់លហើយកញ្ចក់ Alexi ដោយសារចេះលេងហ្នឹងណាបងណាបងប្រើជាមួយនឹងសរោមព្យាបាលកញ្ចក់ផុសប្អូននេះត្រូវហើយកញ្ចក់យើងខូចមានបញ្ហាវាជួយព្យាបាលហើយអ្វីដែលសំខាន់មិនត្រឹមតែជួយព្យាបាលកញ្ចក់អីបងវាជួយឲ្យកញ្ចក់របស់យើងនឹងលូតលាស់មករឹងមាំល្អទៀតតហើយសម្រាប់បងបងដូចថាចង់បានជាមួយនឹងឈុតធ្វើកញ្ចក់តខ្លួនណាបងណាបងអូនមានរៀបជាឈុតជាឈុតមានឈុតតូចឈុតធំឈុតកដាលចឹងទៅកថែកាត់សាច់កថែកាត់កញ្ចក់ជាក្រាំងដៃឆ្កឹះដៃគៀដៃជាកញ្ចក់មានមួយសេតមួយសេតចឹងណាបងចង់បានបង chat ចូល page ចុះបងទាំងសរោមទាំងអីតន់មាន promotion 3ដល់ free ដឹកហ่ะបងណាចាបង chat ចូល page ផ្ញើជូនបង25ខែក្រុងត្មងបងសម្លាញ់ចាបងអើយនិយាយពីថាជើងរបស់គាត់ថាស្បែកស្បែកឲ្យតែមែនតែនស្បែកលក្ខណៈថាអូយក្រាស់ដូចស្បែកស្បែកកស្បែកកវៃបដ ாய் បងនិយាយថាកាន់មកកត្រែមកកត្រែមកអត់មានថាអត់ទេណាបងមកទាំងដុំទាំងដុំត្មងបងឲ្យសួរថាប្រភេទនេះលំោះខ្លាំងហ៎អូយយបងឲ្យលំោះខ្លាំងតែមែនតែនបងតែធ្វើម៉េចបើយើងវាអញ្ចឹងគឺត្រូវការកាត់សម្អាតឲ្យស្អាតនឹងឯងបើយើងអត់បានកាត់សម្អាតទេអូយលំោះគ្មានបានដីបានពួនទេបងអើយចានិយាយទៅបងនេះជើងគាត់តែឃើញហាកញ្ចក់កេមជើងធម្មតាទេអ្នកណាក៏រៀងផ្អៀងដែរអ្នកខ្លះក៏ត្រង់អ្នកខ្លះក៏ផ្អៀងអញ្ចឹងទៅហើយតែថាអាខាងផ្អៀងហ្នឹងហើយអ្នកខ្លះខន់ហ្នឹងហ្មងអ្នកខ្លះរៀងប្រេះបែកអញ្ចឹងទៅអ្នកខ្លះក៏ខ្មៅមកកេមកេមហ្នឹងបន្តិចទៅបងចាហើយបងថ្ងៃបងតែមកអីទេធ្វើម៉េចទេបើយើងអញ្ចឹងហាណាតកែធម្មជាតិផលយើងហ៎បងណោះដូចខ្ញុំអញ្ចឹងណាគេឲ្យខ្ញុំកែសំឡេងកែអីចឹងណាបងណាហើយឲ្យមនុស្សតកែសលេងកែមិនបងឲ្យធ្វើមើលតេលេចុចបជាបានណោះខ្ញុំឆ្ងល់បងដែរនេះ បងណានិយាយពីថាជើងរបស់គាត់ដល់ពីមរៀមួយចូលមរៀមួយបងអើយនិយាយពីថាសាច់សាច់ឲ្យតែមែនតែនកាត់សេរីកាត់ឆ្កឹះកាត់ឆ្កឹះឲ្យគាត់ចឹងទៅដើម្បីអីដើម្បីឲ្យវាស្អាតដើម្បីឲ្យវាស្រឡះជើងអញ្ចឹងណាបងណាព្រោះប្រភេទនេះហ៎បងបើយើងអត់កាត់ទេរីស្គុយបងអើយពិបាកមើលណាអញ្ចឹងបើថាយើងឆ្លៀតបានត្រូវតែឆ្លៀតតសម្អាតបើអញ្ចឹងទេអូយបងឯងមិនបាញ់និយាយទេបងអើយជើងជាងពីអ្នកស្ទូងស្រូវទៀតតាបងបើឯងធ្លាប់ស្ទូងស្រូវទេខ្ញុំធ្លាប់ស្ទូងស្រូវតែឡើងមកដៃឲ្យជើងនឹងរីកឲ្យស្គុយបងឲ្យស្នឹមតែហ្មងបងអើយចាស្នឹមនឹងស្នឹមអីស្នឹមទឹកបឹងទឹកអីអញ្ចឹងណាបងហើយនិយាយពីថាបងអើយនេះកាត់របស់គាត់ចឹងឲ្យកាត់ជើងអាកាត់សាច់ជើងរបស់គាត់ចឹងទៅណាបងណាឡត់តែឈឹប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 ជ្រិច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 អញ្ចឹងណាបងចាអូយនិយាយពីថាប្រុសតិចណាជាមួយនឹងកត្រៃលក្ខណៈថាមុតអស់ស្ទះផងបងចឹងបានខ្ញុំប្រាប់ថាបងសម្រាប់បងបងចង់បានកត្រៃកាត់សាច់ចាបងប្រភេទអាក្រូមេផលខ្ញុំនេះបកែអើបកែមុតល្អណាស់បងអើយចាបងអើយនេះកាត់រំលែងកាត់រំលែងឲ្យគាត់ចឹងទៅយកតម្រងឲ្យគាត់ចឹងទៅដើម្បីអីដើម្បីឲ្យវាស្អាតវាមានសោភ័ណភាពបងណាអត់មានរឿងຕົកជើងអញ្ចឹងទេធម្មតាទេបងកុំមករបៀបមុខមាត់ស្អាតបាត់ហើយជើងចេញមកអូយបងថ្ងៃបងដូចលក្ខណៈថាហួសហេតុ។ អញ្ចឹងអត់ទេតែស្អាតមកអីដៃជើងឲ្យត្រូវតែស្អាតដូចគ្នាអញ្ចឹងណាបងឲ្យវាមានហុងស៊ុយតែកញ្ចក់ដៃកញ្ចក់ជើងស្អាតហើយលុយវាហូរចូលហើយបងកុំឆ្ងល់ ដោយដឹងណាខ្ញុំគ្រាន់តែប្រាប់ទេបងធម្មតាបងពាក្យថាស្អាតគឺវាមានសេរីសួស្តីវានាំលៀបនាំជ័យចូលផ្ទះអញ្ចឹងណាបងណាអញ្ចឹងត្រូវសម្អាតស្អាតដូចគ្នាកញ្ចក់ដៃកញ្ចក់ជើងហ្នឹង។